ក្រុមហ៊ុនសកលបាល់បោះបឹងទំពុនគឺចុះឡោមព័ទ្ធវិឡាភ្លួននៅក្នុងបរិយ៩៩៩ញូវយ៉កសង្ស័យតម្លាក់ទុកឈើខុសច្បាប់ ការពីវេលាម៉ោង9:23នាទីយប់ថ្ងៃទី15ខែមីនាកំពុងឡើងនគរបាលប៉ោះបឹងទំពុនគឺបានចុះទៅឡោមព័ទ្ធវិឡាភ្លួនលេខ៦៨ឋិតនៅក្នុងបរិយ៩៩៩ញូវយ៉កភូមិថ្នល់ជ្រុំ៣សង្កាត់បឹងទំពុនខណ្ឌមានជ័យសង្ស័យលាក់ទុកឈើប្រណិតខុសច្បាប់សមត្ថកិច្ចបានប្រាប់ឲ្យដឹងថាដោយមានពាក្យបណ្ដឹងទៅសមត្ថកិច្ចបានចុះទៅត្រួតពិនិត្យផ្ទះខាងលើដែលមានលាក់ទុកឈើប្រណិតដែលមានមុខកាត់៣គុណ៤ម៉ែត្រចំនួន15
ចាំបាទចេះសុំបន្ថែមបន្តិចចុះបាទដើម្បីកុំឲ្យមានការសង្ស័យធម្មតាបងស្រីបងប្រុសណាអានេះដោយសារតែសមត្ថកិច្ចគាត់ចុះទៅឆៃឆេបាទអញ្ចឹងសមត្ថកិច្ចគេចុះទៅអានឹងគឺក្រមការងារអ្នកព័ត៌មានតកណាមានសមត្ថកិច្ចធ្វើការជាផ្លូវច្បាប់ជាផ្លូវច្បាប់ហើយ បាទអញ្ចឹងទោះបីមានច្បាប់ឬមានច្បាប់យ៉ាងណានោះសង្ស័យបើគាត់មានច្បាប់ប្រាប់ថាមានច្បាប់ទៅបាទវាចប់ទៅហើយសង្ស័យបាទសមត្ថកិច្ចនេះគាត់សង្ស័យបានតែទៅអើតអញ្ចឹងទៅមើលអីចឹងទៅថាអើមានឈើមែនបើតែគេមានច្បាប់នឹងប្រាប់ថាមានច្បាប់ទៅប៉ុន្តែបើនិយាយអំពីបញ្ហាឈើមានច្បាប់ដូចជាពិបាកបន្តិចបាទពេលព្រោះនៅស្រុកខ្មែរមានក្រុមហ៊ុនដែលមានច្បាប់ នាំឈើនឹងគឺមានតែមួយគត់ដែលធំដែលតាមខ្ញុំដឹងគឺត្រូវបានអនុញ្ញាតពីរដ្ឋាភិបាលហើយឈើនឹងឈើដេញថ្លៃអីចឹងទៅប៉ុន្តែឲ្យថាឯឈើមានច្បាប់មួយទៀតដាក់តាមផ្ទះអីចឹងទៅដូចជាកម្រមានបាទបើគាត់ថាឈើមានច្បាប់អីចឹងដូចជាកម្រមានបាទតែធ្វើម៉េចទេការរស់ស៊ីវាធម្មតាទេវាមានពេលខ្លះទៅមានច្បាប់ពេលខ្លះទៅអត់ច្បាប់ខ្លះគាត់ថា រស់ស៊ីមានច្បាប់រស់ស៊ីមិនសូវមានលឿនបើរស់ស៊ីអត់ច្បាប់អារស់ស៊ីនឹងវាមានលឿនបាទប៉ុន្តែទៅវិញក៏លឿនបើសិនជាគេចាប់តែមកគ្របគ្រប់បាទអស់ទៅខំរស់ស៊ីដប់20ឆ្នាំមកអស់ពីថ្ងៃហ្នឹងអញ្ចឹងទេអានឹងមានច្បាប់ឬក៏អត់ច្បាប់បាទប៉ុន្តែបើបានជាមានច្បាប់